សូមជម្រាបសួរពុកម៉ែមីងបងប្អូនទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសម្រាប់ថ្ងៃទី20ខែ10ឆ្នាំ2025បាទសម្រាប់ឆ្នោតយួនបាទយើងក៏មាននៅតម្រុយលេខដើម្បីជែកជូនទៅកាន់បងប្អូនសម្រាប់បងប្អូនដែលនិយមគ្រប់គ្រងតាមដាន Channel ខ្ញុំបាទជារៀងរាល់ថ្ងៃចឹងបងប្អូនទាំងអស់គ្នាមុននឹងយើងចូលទៅកាន់តម្រុយបងប្អូនក៏កុំភ្លេចធ្វើការជួយចុច Like ចុច Share ទាំងអស់គ្នាដើម្បីទទួលបាននូវលាភសំណាងគ្រប់គ្រប់គ្នាតែម្ដងចឹងបងប្អូនយើងចូលទៅកាន់តម្រុយតែម្ដងបាទបាទអញ្ចឹងសម្រាប់ឆ្នោតយួនបាទសម្រាប់វេលាម៉ោង10:35នាទីពេលព្រឹកបាទសម្រាប់ឆ្នោតយួនថ្មីថ្ងៃទី20នេះបងប្អូនសូមធ្វើការលេងខ្ទង់0និងសូមធ្វើការលេងមួយខ្ទង់ទៀតគឺយើងលេងខ្ទង់20បាទបាទ0នេះសូមបងប្អូនធ្វើការលេង04 05ធ្វើការបុកនៅពុក ABCD ហើយចំណែកខ្ទង់20គឺដូចយល់តាបងប្អូនសូមធ្វើការលេង28និង29បាទសម្រាប់ម៉ោង1ដូចយល់តាបងប្អូនដែលមានបំណងចង់បានលេខពិសេស VIP លេខបុកបាទបងប្អូនអាចធ្វើការ chat ជួបពេទាំងអស់គ្នាបាទដើម្បីទទួលបាននូវលាភសំណាងបាទទាំងអស់គ្នាបាទអញ្ចឹងបងប្អូនដែលចង់បានលេខអាចធ្វើការ chat ជួបពេគឺខ្ញុំបាទមានលេខតូច2គ្រាប់ហើយបងប្អូនលេង4ប៉ុស្តិ៍បាទសេវាត្រឹមតែ50000រៀលទេបងប្អូនដែលលេខបានអាចធ្វើការ chat បញ្ចូលទាំងអស់គ្នាបាទសម្រាប់ម៉ោង4កន្លះឆ្នោតយន្តចាស់ក៏ដូចគ្នាគឺលេខពិសេស2គ្រាប់លេង4ប៉ុស្តិ៍សេវា50000ដូចគ្នាបាទសូមបញ្ជាក់បាទឆ្នោតចេញចំទៅខ្ញុំបាទយកសេវាតាមក្រោយបាទរីឯតម្រុយសម្រាប់ម៉ោង6:35នាទីវិញបងប្អូនពុកម៉ែមីសូមលេងខ្ទង់5និងលេងខ្ទង់40បាទចំពោះលេខបុកគឺយើងបុក54 56ធ្វើការលេង A B C D ហើយចំណែកខ្ទង់40វិញគឺយើងយក41 42បាទបានចឹងបងប្អូនខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលចង់បានលេខពិសេសម៉ោង1និងម៉ោង4សូមធ្វើការ chat ចូល page ទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបាទជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។